នៅណានៅក្នុងគុកឯនៅណា សមែន គុកប្រហោងជួយម៉ែឯងហី អីបងឯងកើតចេញពីប្រហោងណាមកចុះ វិញឯងមិនមែនកើតក្បាលអញទេ អូចឹង ក្រុមការងារឯងក៏មិនមែនកើតក្បាលអញដែរ អញ្ចឹងហើយចុះ ងារឯងឯងទទួលស្អីគេឯងទទួលความជិនទីខ្លះជួយម៉ែមានអាជា អីចុះបងម៉ែបងឯងអត់អាយ៉ាស់មកទេអី ជួយថ្ងៃហ្នឹងថ្ងៃទៅហុករាល់ថ្ងៃ អឺ អីចុះបងដែរជួយ ចា សួរខាងទទួលព័ត៌មាននេះค่ะ អីចុះពួក បង លេងតាមកា ហេស្អីទៅដល់មក ស្វឹងមែន ជេទេឡើងគេជេវិញឡូបង ក៏លេងហ្នឹង ស្គាល់ ទេ ស្គាល់ឯង ប្រាប់ឈ្មោះអញឈ្មោះវិញណា ដាក់វាប្រឹងនៅ អីហ្នឹង ចាចាចា គេកណាឆៃហើយ អញដាក់វាប្រឹងនៅដល់ ដាក់ពាក្យប្តឹងនៅណា ចា គេអាទូលមកកណាអី យាយយាយថា អីយោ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  ដាក់ពាក្យប្តឹងនៅណាបង ចង់ទៅដាក់ពាក្យប្តឹងនៅណាហ៎ អញយាយថ្ងៃស្ដាប់អត់ ជុំ នឹងពងស្ដាប់ឯតាបង បងអូយ ចុះការងារបងឯង បងឯងគូទទួលព័ត៌មានមានប្រហែល ជួយយៈហើយ ចុះកូនចៅពូជបោខាងណាចេះ ពូជបោខាងណាទៅសួរឈ្មោះនៅគុកបៃសូនៅ អូ នៅឡាការហ្នឹង អូ ឥឡូវនៅ ឥឡូវនៅក្នុងគុកអី ឥឡូវនៅណា នៅក្នុងគុកឯនៅណា សមែន គុកប្រហោងជួយម៉ែឯងហី អីបងឯងកើតចេញពីប្រហោងណាមកចុះ វិញឯងមិនមែនកើតក្បាលអញទេ អូចឹង ក្រុមការងារឯងក៏មិនមែនកើតក្បាលអញដែរ អញ្ចឹងហើយចុះ ការងារឯងឯងទទួលស្អីគេ ឯងទទួលความជិនទីខ្លះជួយម៉ែមានអាជា អីចុះបងម៉ែបងឯងអត់អាយ៉ាស់មកទេអី ជួយថ្ងៃហ្នឹងថ្ងៃទៅហុករាល់ថ្ងៃ អឺ អីចុះបងដែរជួយ ចា សួរខាងទទួលព័ត៌មាននេះค่ะ អីចុះពួកអើយដាក់ពាក្យប្តឹងហើយ ហើយមិនក៏ត្រូវទេមកជេរគេចឹងថៃនោះ ហើយពួកខ្ញុំហ្នឹងសម្រាប់ឲ្យបងជេរអី ថៃ ឯងទេទៅម៉េចវាទើក្បាលឯង ទើក្បាលអញ ទើក្បាលទួយឯង ហើយស្កាយឯង មេឯងមកជួបអញមក ចុះឯងមិនមកនេះ មកមកនេះ មកមក ABC មកហា កាប់ក្បាលឯងដល់កន្លែងមក អឺមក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  ជួយម៉ែនេះចា អឺហើយម៉ែបងឯងអត់អាយ៉ាស់ទេបងអើយ បានអត់បានបង បើម៉ែបងឯងអត់អាយ៉ាស់មកចេញក្បាលបងឯងមក ថ្ងៃចាំទទួលលេខទូរស័ព្ទសំណុំរឿងថ្ងៃទៅព្រីលើលើចា បងឯង ឥឡូវបងឯងនៅណា ឥឡូវបងឯងនៅណា ប៉លីទៅដល់ ឥឡូវសួរចា ឥឡូវលោកឯងនៅណា អញនៅពងចា អេភូមិអី ភូមិអី ភូមិអី មកតាកា ប្រាប់មកឥឡូវបើខ្លាំង ប្រាប់មកនៅភូមិអី មកលឿនទេ អញដាក់ពាក្យប្តឹងនៅហ្នឹង នៅភូមិអី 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 ថ្ងៃនៅភូមិអី អញសួរថាលោកឯងនៅភូមិអី អញគេដាក់ឈ្មោះនៅក្លាកាថ្ងៃលឿន អូយអាចោជាប់គុកនេះ អឺជើមួយចា អាបែកប្រចាំទូ អាណិតទៅអើយម៉ែដឹងអាយ៉ាស់ប៉ុន្មាននេះ នេះតម្រាំកើតក្បាលចេញមករួចនេះហើយ ថៃនៅទេមកជេរគេមកព្រឹកហើយ សិតតែសរឿអញ្ចឹង ពីដំបូងមកមិនបាន បងប្អូនយល់ទេបងប្អូន ដល់ទៅពេលមានមនុស្សអញ្ចឹង អញ្ចឹងមិនមែនលើក វាមិនមែនលើកទី1ទេណាបងប្អូន អើយផ្អែមណាស់មកអា អើយប្រិមិត្តយល់ទេ ក្បាលកាចាស់ហើយហ្នឹងនៅ អីចឹងចឹងហ៎ អាមិនចង់ជេរទេ មិនតែក្តៅកាហាយ អឺបោះលេខអាប៉ូលីនឲ្យពឹង ឲ្យប៉ូលីសឆែកទីតាំងគាត់ ទីតាំងគាត់តិចមើល ក៏មកគិតថាទេមកជេរគេ គេមិនស្គាល់ទីតាំងហ្មង ប្រយ័ត្នតិចទេប៉ូលីសទៅ ម៉ែកឡូបោះលេខ បោះលេខឲ្យប៉ូលីនជួយឆែកមើលទីតាំងតិចមើល ថៃហ្នឹងហើយវាងាប់ព្រោះអីអាណាបំផ្លាញវា អូយលោកអើយលោក ហើយអាណានៅជាមួយកើត ខ្ញុំនិយាយមែន អាណិតម៉ែគាត់ឯង ដឹងអាយ៉ាស់ប៉ុន្មានមកបានចេញក្បាលវាមកនេះ ចា អាណិតអ្នកជួបគាត់មុនគេហ្មង ខ្ញុំជួបគេហើយ ខ្ញុំគិតមួយទៀត ខ្ញុំក៏លោថាអូខ្ញុំពីព្រោះខ្ញុំតែគេប៉ះខ្ញុំអត់បានហ្មង ខ្ញុំក៏លោគិតថាខ្លួនឯងឆើឆាងខំបកលឲ្យតឡងទៀត គាត់ទេមកគាត់សួរអញ្ចេះ មើលមីមួយណាទទួលព័ត៌មានអញ ដល់ពេលសួរចេះ ដល់ពេលខ្ញុំសួរថាចំឯងមានសួរ បើយើងគាត់អញ្ចឹងខ្ញុំចាក់បដ ாய் ខ្ញុំសួរចុះចាំមីមួយណាអ្នកជួបឯងមានសួរឈ្មោះអត់ វាថាអូពងឯងធ្វើការអញ្ចឹង ហើយថាឥឡូវឯងមានរឿងអី គាត់ថាគេបំផ្លាញគាត់ ហើយខ្ញុំថាចា ចាប់បំផ្លាញដល់ឯងដាក់ពាក្យបណ្ដឹងហើយ ប៉លីនជួយចាត់ការមួយ គាត់ថាពាក្យបណ្ដឹងហ្នឹងគាត់ដាក់ហើយ ថាចាប់បើឯងដាក់ពាក្យបណ្ដឹងហើយ អត់តបិទទៀត អត់បិទទេ នៅទៀត មើលនេះមើល មើលឲ្យជួបបងបារាតិច មើលនេះធ្វើ record សលេងទុកឲ្យផងមក អេបងឯងគេជេរបណ្ដាអីអី record តិចទៀត record ស្អីទៀតបង ទេទៅខឹងឯងមនុស្សវាឈួតអីហ្នឹងឯងតែ record ថៃក៏មាន មកយកនេះឯងជេរឯងទាំងព្រឹកទៅមកបាទ ចាបងប្អូនយើង ABC ទេទេ ឥឡូវលោកឯងចង់បានស្អី ចង់ចង់បានស្អីឥឡូវទេមកគេនោះមានការអីឥឡូវហ្នឹងហា ទេមកជេរគេហ្នឹងមានការអី គេបើកកម្មវិធីស្អីគេ ឥឡូវលោកឯងទេមកហ្នឹងរឿងអី មានការអីតែចុះលោកឯងនិយាយស្អីមកក៏មិននិយាយមកហ៎ឥឡូវចង់មិនឥឡូវទេមកគេនឹងចង់មិនឥឡូវលោកឯងឈ្មោះអីឈ្មោះអីលោកឯងនឹងឥឡូវប្តឹងនឹងលោកឯងឈ្មោះអីគេខ្លាចអញមិនថ្ងៃស៊ីលុយស៊ីលោកដល់បានអញ ឥឡូវសួរថាលោកឯងឈ្មោះអីឈ្មោះអី ទៅសួរអាគារកន្លែងថៃកន្លែងប៉ោហ្នឹង អត់ទេអ្នកណាទេមកខ្ញុំសួរអ្នកហ្នឹងឥឡូវលោកឯងឈ្មោះអី មកហងស៊ីណា ឈ្មោះអីទេ គាត់លេខទូរស័ព្ទទៅឈ្មោះអញទៅ ឈ្មោះហងស៊ីណាឈ្មោះហងស៊ីណាអឺហើយម៉ែឈ្មោះអីម៉ែ ឯងក្ទួយថ្ងៃទៅ អើក្ទួយម៉ែឯងមិនចេញម៉ែឯងមកវិញ បងថ្ងៃនេះ អូខ្ញុំវាមិនចង់ជេរខ្លាចជេរ តែចង់គេកាប់អឺមកបាត់តែក្តៅទៅហែងនេះជេរឯងរហូតហ៎វាល្មិចហែងហើយហែងទេមកនឹងចេះតែអាឈុត នៅក្នុងអត់អី ស្អប់ណាស់ អើយលោកឯងលោកឯងចុះម៉ែហ្នឹងក៏វេទនាម៉ែបានកូនម៉ាក់ម៉ាក់ហ្នឹងមកសួរមកទៅនៅគុំគុំអីអី ចា អើយអា យកនេះវិញ អីថៃអេសិតតែដៀលឯងសិតតែមួយកចាស់គេនេះអាអាអាតណៅក្តៅទៅហើយ អញកាចាស់គេបានលុយហ្នឹងមិនចឹង ខ្ញុំកាចាស់គេហ្នឹងអញទៅស៊ីឈ្នួលហេងអីនេះស៊ីឈ្នួលប្រជាពលរដ្ឋទូទាំងប្រទេសតែតែមកប្តឹងគេរឿងអីអត់យល់ហើយអត់ព្រមនិយាយគេទៅជេរយកជេរយកជេរយក ដល់កបងប្អូន គាត់ថាយើងនឹងអត់ទទួលព័ត៌មានគាត់មិនអីគេរឿងអីគេសួរទៅរឿងអីអត់និយាយគាត់ទៅជេរ ខ្ញុំបាទសួរថាសួរចេះខ្ញុំខំថងសួរហើយវាថាមីមួយណាអ្នកទទួលទូរស័ព្ទអញដល់ពេលសួរចេះហើយចុះមីមួយណាបែរមានបានសួរឈ្មោះអត់បើវានិយាយចឹងខ្ញុំក៏និយាយចឹងវិញ។